ជម្រាបសួរខ្ញុំបាទឈ្មោះគីពូជាងរៀននៅសាកលវិទ្យាល័យអ៊ូហានខាងផ្នែក Cyber Security ខ្ញុំបាទឈ្មោះភូមិបុផាទីមហុងសប្តាហ៍នេះជានិស្សិតឆ្នាំទី4ផ្នែកបរិញ្ញាបត្រវិស្វកម្មចំណងស៊ីវិលខ្ញុំបាទឈ្មោះម៉ាសាន់សុវណ្ណជានិស្សិតអនុបណ្ឌិតច្បាប់អន្តរជាតិនៃសាកលវិទ្យាល័យអ៊ូហានជាដំបូងលោកខ្ញុំសូមលើកឡើងបន្តិចតទៅនឹងស្ថានភាពពួកខ្ញុំនៅពេលបច្ចុប្បន្ននេះសម្រាប់ពួកខ្ញុំតែ3គឺស្ថិតនៅក្នុងសាកលវិទ្យាល័យ Wuhan ដែលសប្តាហ៍នេះពួកខ្ញុំតកតងនឹងសុខភាពពួកខ្ញុំតែ3ស្ថិតតែមានសុខភាពល្អម្យ៉ាងវិញទៀតពួកខ្ញុំតែ3ទទួលបានការយកទុកដាក់យ៉ាងខ្លាំងពីខាងសាលាដោយខាងសាលាបានផ្ដល់នៅសម្ភារៈមកហើយម្យ៉ាងវិញទៀតខាងសាលាក៏បានផ្ដល់នៅអាហារ3ពេលក្នុងថ្ងៃដល់ទឹកប្រាក់ដើម្បីសម្រួលនៅការលំបាកក្នុងជីវភាពរស់នៅរបស់និស្សិតនៃសាកលវិទ្យាល័យបាទជាការពិតណាស់គឺពួកយើងបានទទួលការយកចិត្តទុកដាក់ពីខាងសាកលវិទ្យាល័យខាងរដ្ឋាភិបាលចិនលើកនេះទៀតគឺពួកយើងមានការយកចិត្តទុកដាក់ពីខាងអគ្គកុងស៊ុលខាងស្ថានទូតកម្ពុជានៅទីក្រុងប៉េកាំងហើយពួកយើងក៏មានការយកចិត្តទុកដាក់ពីប្រមុខរដ្ឋាភិបាលសម្ដេចតេជោនិងសហការីរបស់សម្ដេចជាពិសេសគឺខាងក្រសួងការបរទេសក្រសួងទេសចរនិងក្រសួងអប់រំដែលពួកគាត់តែងតែសួរសុខទុក្ខពួកយើងជារៀងរាល់ថ្ងៃនិងបានឧបត្ថម្ភយថាវិការខ្លះៗក្នុងគ្រាលំបាកបាទអរជាចុងក្រោយនេះខ្ញុំបាទសូមអរគុណទៅដល់អគ្គសេនាបតីតេជោហ៊ុនសែនក៏ដូចជាក្រសួងពាក់ព័ន្ធនានាដូចជាក្រសួងអប់រំក្រសួងការបរទេសក្រសួងទេសចរសមាគមនិស្សិតកម្ពុជានៅសាធារណរដ្ឋជានិមិត្តចិនក៏ដូចជាប្រជាជនទូទាំងប្រទេសកម្ពុជាផងដែរដែលបានយកចិត្តទុកដាក់ទៅសុខភាពក៏ដូចជាសុខភាពរបស់ពួកខ្ញុំទាំង23នាក់ដែលស្ថិតនៅទីក្រុងវ៉ូហានហើយពួកខ្ញុំបានគ្រប់គ្រងសំណើរបស់សម្ដេចដែលបានឲ្យពួកខ្ញុំនៅស្ថិតនៅទីក្រុងវ៉ូហានដែលនៅសុខរួមសុខរួមទុក្ខជាមួយនឹងជនជាតិចិននៅក្នុងទឹកដីរបស់អ៊ូហានទឹកដីអ៊ូហានហើយពួកខ្ញុំនឹងរងចាំស្រលសំណើទាំងអស់រាល់ចរិតកាទាំងអស់របស់សម្ដេចនៅពេលថ្ងៃអនាគតតទៅថ្ងៃអនាគតទៀតបាទសូមអរគុណ